ក្នុងនាមជាអ្នកដឹកនាំក៏ដោយក្នុងនាមខ្លួនឯងផ្ទាល់ក៏ដោយសំខាន់ណាស់ចង់ឲ្យគេធ្វើអីទៅជាមួយយើងគឺត្រូវបញ្យល់គេបញ្យល់ហេតុផលថាហេតុអីបានខ្ញុំធ្វើអញ្ចឹងឲ្យបានការឯកភាពឲ្យគេយល់ដូចយើងដែរធ្វើទៅស្រស់ហ្មងយល់ទេប៉ុន្តែប៉ុន្តែក្នុងការអនុវត្តណាទោះបីជាហែងនោះវាត្រូវ100%ហើយចេះពន្យល់ហេតុផលនោះមហាល្អិតល្អន់កុំថាហែងពពុតមកក៏ដោយចេះពន្យល់ហេតុផលទៅវាអត់ឯកភាពទេយល់ទេអាពាក្យឯកភាពហ្នឹងគឺវាគ្មានទេយើងពន្យល់អញ្ចឹងណាចង់ឲ្យគេទាំងអស់គ្នានឹងបានយល់ដើម្បីឲ្យបានឯកភាពគ្នាយល់ទេហើយឲ្យគេទៅជាមួយយើងទាំងគេមិនយល់ពិបាកណាស់មិនកើតទេអញចាំណាអញនិយាយពាក្យហ្នឹងអញនិយាយពាក្យហ្នឹងនិយាយកំណត់ហ្នឹងនៅវេទិកានៅស្រុកអញពនីជួរហើយចាំអញទៅរកមើលអញនិយាយចឹងអញថាជាអ្នកដឹកនាំក្រុមយើងចង់ធ្វើអីមួយយើងត្រូវបញ្យល់គេឲ្យហេតុផលឲ្យល្អិតល្អន់ដើម្បីឲ្យគេយល់ថារឿងហ្នឹងត្រូវយល់ទេបើឲ្យបញ្យល់បានគេយល់ទាំងអស់និយាយពីធ្វើការមហាសែនលឿនគេយល់ដែរព្រោះវាមិនមែនជាគំនិតរបស់យើងទេជាការយល់របស់គេដែរគេយល់អញ្ចឹងដែរយល់ទេប៉ុន្តែក្នុងការអនុវត្តវាមិនបានឯកភាពទេអញថាអញ្ចឹងវាអត់ឯកភាពទេកុំថាទៅដល់គ្នាត្រឹមដល់100ដល់1000តាម20 30នាក់ក៏ត្រូវមាន2មាន3ដែរវាមិនឯកភាពយល់ទេដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងមិនឯកភាពទេហើយធ្វើម៉េចហើយធ្វើម៉េចជាប្រធានហើយធ្វើទៅទៅទៅយល់ទេហើយធ្វើម៉េចបើឯងយល់ថាទៅហើយហើយបញ្យល់គេទៀតគេមិនយល់ដែរហើយដែរគេមិនយល់តាមហើយហ្នឹងហើយបញ្យល់ហើយធ្វើម៉េចហើយធ្វើម៉េចហើយ stop អត់ទៅទេនោះចាំបញ្យល់អា2នាក់3នាក់អានៅអានៅក្រូចនោះឲ្យយល់ផងថាមិនបានទេយល់ទេអញទៅហើយអញយល់រួចហើយមកអញទៅមិនយល់ទេអញទៅហើយនេះដល់ពេលអញទៅគេថាអញរឹងរឹងត្អឹងណាគឺនិយាយមិនបានទេនិយាយប៉ះមិនបានទេសាងវាថាអញ្ចឹងថាដូចគ្នាឥតសរមហ្នឹងថាបន្តិចទៀតណាថាឲ្យតែយល់ថាអញខុសត្រូវតែយល់ថាខុសត្រូវទៅទៅអញញៀនភូសាលើហើយទៅធ្វើអាសង្លេងលើហើយទៅធ្វើលើហើយតែយល់ថាត្រូវខុសទៅធ្វើអាខុសត្រូវហើយយល់ហើយអញញៀនភូសាក៏អញ្ចឹងដែរថាអញនឹងមិនបានទេគឺមេត្រាទី1លោកប្រធានត្រូវត្រូវរហូតមេត្រាទី2បើលោកប្រធានខុសសូមឲ្យមើលមេត្រាទី1វានិយាយអញ្ចឹងណាក្នុងអារម្មណ៍គិតយល់របស់ហែងហើយគិតយល់ពីចិត្តវាវាថាម៉េចវាចង់និយាយថាឲ្យផ្ដាច់ការណាផ្ដាច់ការហេផ្ដាច់ការមុននឹងធ្វើអីបញ្យល់គេឡាឡាន់ផ្ដាច់ការហេផ្ដាច់ការមិនបើហែងមិនយល់អីទៅណាអញព្រោះអីអញប្រធានព្រោះអីព្រោះអីព្រោះអញប្រធានគេបោះឆ្នោតរើអញធ្វើប្រធានអញដឹកនាំគឺអញ្ចឹងមិនអញនាំគេធ្វើដោយមិនបានបញ្យល់ហេតុផលអំពីអ្វីដែលអញចង់បានហ្នឹងយល់ទេអញបញ្យល់គេរហូតប៉ុន្តែក្នុងការអនុវត្តមិនបានទាំងអស់គ្នាទេដូច្នេះត្រូវតែទៅទៅដូច្នេះពេលហែងទៅទៅប្រជ្រះជាមួយអាគេគេថានិយាយហែងមិនបានទេគេថាហែងរឹងយល់ទេបានបានទេតាមពិតរងបាននៅក្នុងលោកមនុស្សមានជំហរយល់ទេមនុស្សមានចំហគឺមនុស្សចេះបញ្យល់ហេតុផលគេប៉ុន្តែគេទាញទៅទេបើបញ្យល់ហេតុផលឲ្យគេហើយឃើញថាវាមិនត្រូវយល់ទេឲ្យយើងតាមមិនអាកណិតកសាងវាថាហ្នឹងអញចេះចុះរឹងក្បាលហ្នឹងមិនព្រមទៅទេថារឹងក្បាលទេឡោះវាមិនហ៊ានថាក្បាលទេព្រោះវាតម្រាំតែពាក្យណាតម្រាំពាក្យហើយយើងតម្រាំចេតនាពាក្យវានិយាយអញដឹងទេមិនច្បាស់លាស់ថាពាក្យអីប្រហែលបច្ចេតនាវាចឹងយ យើងដឹងពីការគិតយល់ចេតនាយល់ទេយើងដូរពីភ្នែកសាច់នេះជាភ្នែករបស់វិញ្ញាណណាយើងដូរទៅភ្នែកខុទៅខួរដឹងពីការគិតហេតុផលអញ្ចឹងហើយបានតែស្អីស្អីយើងដឹងពីចេតនាដឹងពីការយល់ដឹងពីអារម្មណ៍វាយល់ទេយើងយល់ពីអារម្មណ៍វាពីចេតនាវាយល់ទេពីតថៈរបស់វាវាយល់មិនបានវានិយាយអញ្ចឹង។